សូមជូនរឿងខ្មោចដើមក្រខប់សួស្តីប្រិមិត្តលោកអ្នកនាងកញ្ញាជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទមានរឿងពិតមួយរបស់ប្រិមិត្តយើងដែលគាត់បានរៀបរាប់ដំណើរប្រាប់យ៉ាងដូចនេះថាហ្នឹងហើយអេមីននេះកាលពីចុងឆ្នាំ2013ខ្ញុំបានទៅលេងតែមិត្តភ័ក្តិនៅវីរិញផ្លូវទៅកំពង់សោមហ្នឹងណាហើយផ្ទះគាត់នឹងចូលតាមច្រកខ្លងទ្វារវត្តហួរផ្លូវរថភ្លើងវាជា100ម៉ែត្រទៅតល់ហើយដោយសារហ្នឹងគឺជាសុកភូមិជាការអញ្ចឹងផ្ទះខ្លះក៏មានបន្ទប់ទឹកក្នុងផ្ទះទៅផ្ទះខ្លះក៏នៅក្រៅហើយផ្ទះខ្លះអ្នកខ្លះទៀតក៏គាត់បត់ដៃបត់ជើងអញ្ចឹងគាត់កាន់ចបអីចូលទៅព្រៃដើម្បីតែសុកជាការគេហ្នឹងណាហើយដោយសារខាងនោះគាត់គូសាដែលខ្ញុំស្គាល់គាត់ហ្នឹងគឺរឿងខ្សត់ខ្សោយនេះចឹងគាត់អត់តាន់មានបន្ទប់ទឹកអីធម្មតាទេមានតែកន្លែងងូតទឹកធម្មតាហើយបន្ទាប់មកខ្ញុំក៏ស្គាល់គាត់ហ្នឹងជាប្អូនរបស់មិត្តភក្តិខ្ញុំហ្នឹងគាត់ឈ្មោះអ្នកតែគាត់ហៅចាន់នីចឹងណាប្រុសគាត់ប្រុសហើយណាហើយម្ដាយគាត់ក៏រៀបរាប់ពីរឿងនៅខាងក្រោយផ្ទះគាត់នឹងការដែលគាត់មូលហេតុអីដែលគាត់មាននិយាយទៅដំណើររឿងនេះគាត់មានអីចូលមានអីអញ្ចឹងណាពួកអីចាន់នីហ្នឹងគាត់អាសាឡើងទៅបាត់ជើងនៅលើអញ្ចឹងណានៅថាជើងវត្តចុះពួកអីនៅខាងគាត់ហ្នឹងផ្ទះគាត់គឺអត់មានបន្ទប់ទឹកទេមានតែកន្លែងងូតទឹកធម្មតារបៀបដែលយើងចងពងស្រីកម្លាយងូតទឹកបានអញ្ចឹងណាហើយម្ដាយគាត់ក៏រៀបរាប់ប្រាប់ថាកូនគាត់ហ្នឹងឲ្យតែស្វាងអញ្ចឹងទៅឲ្យទៅវាផឹកយើងស្វាងអញ្ចឹងវាទៅខ້ອຍកន្លែងងូតទឹកអីហ្នឹងគឺមានអ្នកចូលវាហើយចែកចូលនៅដើមមកខប់ក្រោយផ្ទះហើយនៅក្រោយផ្ទះមានដើមមកខប់លបងផ្ទះគេទេអញ្ចឹងយើងវាពិបាកទៅកាប់គាត់ណាមេឃវាហៀចូលផ្ទះគាត់អញ្ចឹងក្រោយផ្ទះគាត់អញ្ចឹងណាហើយតើចាន់នីហ្នឹងគាត់ស្វាងគាត់ទៅគាត់ទៅខ້ອຍទៅអីគឺមានគេចូលគាត់ដែរហើយជូនណាចូលយប់ឡើងអញ្ចឹងគាត់ស្វាងទឹកអីអញ្ចឹងមែនណាអ្នកគាត់អ្នកប្រមឹកអីទេគាត់ណាគាត់ហូបលេងមួយបងប្អូនអីអញ្ចឹងគាត់ដឹងស្វឹងគឺតែងតែគេចូលអញ្ចឹងណាហើយគាត់មានលក្ខណៈថាដូចគូតដឹងអញ្ចឹងណានៅជាមួយគ្នាអញ្ចឹងម្ដាយគាត់ប្រាប់តថាថ្ងៃខ្លះចូលទៅធាក់គូតដឹងគាត់ធ្លាក់ពីលើខែអីក៏មានដែរព្រោះគាត់នៅផ្ទះជុំគ្នាអញ្ចឹងណាអញ្ចឹងក្រោយមកទៀតចូលឆ្នាំចិនឆ្នាំ2014ហ្នឹងណាដើមឆ្នាំ2014ចូលឆ្នាំចិនហ្នឹងក៏ខ្ញុំបានទៅលេងម្ដងទៀតស្រាប់តែគាត់ស្វាងទៀតគាត់លើកថាអញ្ចឹងយើងបន់ទៀនហើយគាត់ហូបអញ្ចឹងទៅក៏នេះថាគាត់ទៅក្រោយទៅក្រោយកន្លែងងូតទឹកហ្នឹងណាហើយគាត់អ្នកហ្នឹងចូលទៀតហើយទៅតាមសួរទៅគឺអ្នកដែលចូលគាត់ហ្នឹងជាវិញ្ញាណខ្មោចស្រីដែលស្លាប់យូរហើយវិញ្ញាណហ្នឹងតាំងពីជំនាន់សង្គមអូស្ត្រាលីក្រៀមណាខ្ញុំលើម្ដាយគាត់ប្រាប់ទេហើយដោយសារវិញ្ញាណនឹងឃើញចាន់នីនឹងគាត់ទៅបាត់ជើងអញ្ចឹងក៏ស្រឡាញ់ហើយវិញ្ញាណនឹងគាត់ទៅចាប់ជាតិអត់កើតដោយសារមានពីដើមហ្នឹងគឺមានគេកប់ពីលើគាត់ថែមអញ្ចឹងណាពីបីជាន់នេះហ៎ពីអ្នកពីលើរបស់គាត់អញ្ចឹងវិញ្ញាណស្រីហ្នឹងណាក៏គាត់ទៅចាប់ជាតិអត់កើតអញ្ចឹងក៏ឃើញចាន់នីនឹងគាត់ទៅបាត់ជើងអញ្ចឹងក៏ស្រឡាញ់អញ្ចឹងណាគាត់អាសាចូលចាន់នីនឹងឲ្យតែស្វាងនឹងចូលអញ្ចឹងទៅថាយកចាន់នីនឹងទៅហើយឲ្យអត់ទុកទេយកទៅអញ្ចឹងណាពោះស្រឡាញ់យកទៅប្តីតែក្រោយមកក៏ការខ្ញុំឃើញជួបហ្នឹងគឺចូលហើយស្រេចហើយដល់ថ្នាក់ខ្ញុំកាលហ្នឹងវាជាមិនធំទេ76គីឡូហើយបងចាន់នីនឹងបងធំគាត់ហ្នឹងបងប្រុសគាត់ហ្នឹងខ្ទង់បែរជា90គីឡូហើយមានបងគាត់មួយទៀតបងទី2គាត់នោះរៀងស្ដើងទេប្រហែលជាខ្ទង់60គីឡូអីទេគ្នាខ្ញុំ3នាក់ចាប់គាត់អត់ជាប់ហើយចាន់នីនឹងខ្ទង់បែរជា60គីឡូជាងដែរទេមានទូចដែរມັນជាធំទេតែខ្ញុំ3នាក់ចាប់គាត់អត់ជាប់ណោហើយសម្លេងគាត់ដែលនិយាយមកក៏អត់ដូចភាសាដែលគាត់និយាយធម្មតាដែរលក្ខណៈថាខ្សាយដូចយើងទៅចូលហុកគូបច្ចន្ទរៈចន្ទឯហុកមើលក៏ចូលហុកទៅក៏លើខ្សាយអញ្ចឹងណាអីឪពុកគាត់ក៏ចូលមកជួយព្រោះឪពុកគាត់ពីដើមហ្នឹងក៏ជាគ្រូម៉ោគ្រូអីអញ្ចឹងដែរមើលដោះជំពើមើលជំងឺអីអញ្ចឹងដែរតែគាត់បានអនិច្ចកម្មទៅហើយ
អញ្ចឹងណាចូលមកជួយចាន់ឌីហ្នឹងហើយចាន់ឌីហ្នឹងក៏ក្រោយមកក៏ពេលឪពុកគាត់ចេញពេលឪពុកគាត់ចេញក៏គាត់ទុនខ្លួនធម្មតាងើបឡើងទៅក៏រឿងសើសើអញ្ចឹងអត់ដឹងអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងរឿងដែលខ្ញុំជួបវាមានប៉ុណ្ណឹងហើយនិយាយទៅប្រវត្តិនៃខ្មោចស្រីហ្នឹងគឺគាត់ស្លាប់យូរហើយតាំងពីសង្គ្រាមជំនាន់សង្គ្រាមយើងពីដើមណាហើយក៏គាត់កប់នៅក្នុងដីជើងវត្តហ្នឹងហើយក៏មានគេកប់ផ្សេងផ្សេងទៀតព្រោះអីខ្មោចពីដើមគឺមានគេកប់លើអញ្ចឹងណាហើយអញ្ចឹងដល់ពេលអញ្ចឹងវិញ្ញាណខ្មោចហ្នឹងគាត់អត់ទៅចាប់ជាតិកើតទេហើយក៏គាត់ឃើញចាន់ឌីហ្នឹងគាត់ទៅបាត់ជើងបាត់អីក៏ស្រឡាញ់ស្រឡាញ់ហើយក៏ចង់បានយកមកធ្វើប្តីអញ្ចឹងណាមិនតោងហៅឲ្យទៅនៅជាមួយអញ្ចឹងណាហើយតែដោយសារមានឪពុកគាត់មានអីជួយអញ្ចឹងក៏គាត់រួចផុតពីរឿងហ្នឹងអញ្ចឹងទៅឥឡូវដល់បច្ចុប្បន្នក៏គាត់នៅរស់ធម្មតាគាត់នៅធ្វើការធម្មតា